បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយហ្នឹងហើយនេះជាវីដេអូ memory ឬគេជាអនុស្សាវរីយ៍សម្រាប់ទុកមើលនៅពេលក្រោយមកភ្នំពេញនៅថ្ងៃទី2បាទថ្ងៃទី2មកលេងកន្លែងភ្នំពេញ Safari នេះគឺជាវីដេអូទី1នៅក្នុងសួន Safari ហ្នឹងព្រោះដោយសារវែងពេកអញ្ចឹងកាត់វីដេអូនេះជាពីរតែម្ដងទៅគាត់នាំកូនមកលេងហើយហត់ណាថ្ងៃនេះហត់គាត់ហត់អញ្ចឹងគាត់អត់សុំអត់ voice over ទេអញ្ចឹងឲ្យប៉ាប៉ា voice over ជំនួសវិញប៉ាប៉ាដូចថតបានខ្លះដែរប៉ុន្តែអត់បានទេដាក់កូនមកវីដេអូនេះកូនហ្មងកូនទាំងអស់តែម្ដងហ្នឹងហើយជាវីដេអូសម្រាប់មើលនៅពេលក្រោយពេលដែលគាត់ធំឡើងឲ្យគាត់មើលដើរលេងចេញសម្បត្តិចូលមកឲ្យជួបនេះមនុស្សគេពាក់អាវរូបសត្វរូបអីហ្នឹងគាត់សុំថតរូបគាត់សុំថតរូបជាមួយក៏ឲ្យថតរូបទៅហើយដើរមើលសត្វគេនៅក្នុងហ្នឹងច្រើនសិតតែសត្វស្អាតស្អាតគេមានទាំងសត្វស្លាបសត្វខ្លាឃ្មុំសត្វអីសត្វច្រើនណាក្នុងហ្នឹងហើយមើលគាត់គឺរវល់រវល់រហូតរត់អត់មានដើរទេរត់រហូតគ្រាន់តែឃើញរត់ទៅមើលស្មានតែសត្វជ័រដល់ពេលអញ្ចឹងគាត់រត់ទៅមើលរត់មកទៀតណារត់ទៅមើលរហូតបានឃើញទស្សនភាពទាំងអស់ហ្នឹងហើយក៏នឹកឃើញនៅគំនិតមួយជីវិតយើងកុំសូវជាទុកនៅសេចក្តីសោកសៅហ្នឹងវាច្រើនពេកយើងព្យាយាមបើកភ្នែកបើកច្រមុះបើកចិត្តឲ្យទូលាយមើលរឿងគ្រប់យ៉ាងនៅក្នុងជីវិតរបស់យើងណាព្រោះយើងមើលថាសូម្បីតែសត្វទាំងអស់ហ្នឹងវានៅក្នុងទ្រុងវានៅក្នុងការគ្រប់គ្រងរបស់មនុស្សឃុំក្រងឃុំឃាំងក៏ប៉ុន្តែសត្វទាំងអស់ហ្នឹងយើងមើលទៅហាក់បីដូចជាពុំមាននៅសេចក្តីសោកសៅឯងវាព្យាយាមធ្វើឲ្យយើងសប្បាយយើងមើលទៅហាក់បីដូចជាមានភាពរីករាយរស់រវើកជាមួយនឹងជីវិតរបស់វាយ៉ាងណាមិញជីវិតរបស់យើងគឺជាដំណើរមួយដ៏វែងឆ្ងាយហើយជាការពិតយើងមិនមែនជួបរឿងហ្នឹងល្អរហូតនោះទេគឺរមែងតែងតែកើតនៅរឿងសោកសៅខ្លះសប្បាយខ្លះរីករាយខ្លះចឹងទៅប៉ុន្តែសំខាន់តើយើងពេញចិត្តរីករាយនឹងជីវិតរបស់យើងហ្នឹងបានកម្រិតណាហ្នឹងហើយយើងបានកម្រិតណាបើយើងព្យាយាមសប្បាយយើងរស់នៅបែបយើងយើងកុំខ្វល់ជាមួយនឹងបរិស្ថានខាងក្រៅដែលវាមិនមែនជាជីវិតរបស់យើងយើងប្រកាសជាមិនសូវជាការទុកមិនសូវជាសោកសៅជាមួយនឹងជីវិតទេហើយយើងរីករាយនឹងជីវិតយើងយើងសប្បាយជាមួយនឹងអ្វីដែលយើងមានហ្នឹងហើយបានហើយកុំរៀបរាប់អីពេកយើងរៀបរាប់តែរឿងសប្បាយវីដេអូនេះគឺជាវីដេអូ memory ទេអត់មានពាក់ព័ន្ធជាមួយនឹងអប់រំគំនិតអីទេគាត់ថាយើងអញ្ចឹងយើងមើលរូបភាពសប្បាយមែនទែនមកទៅទីនេះគឺសប្បាយណាស់ឃើញសត្វប្លែកប្លែកសត្វខ្លះយើងមិនដែលឃើញនេះគឺជាសម្រស់នៅក្នុងស្រុកខ្មែរយើងណាស្រុកកម្ពុជាយើងកុំសរសើរតែស្រុកគេស្រុកយើងក៏មានរបស់ល្អរបស់ស្អាតមើលដែរសប្បាយតម្លៃធូរថ្លៃចិត្តផ្ទះល្អហ្នឹងហើយវីដេអូនេះវែងស្ដាប់សលេងស៊ីនខ្លះទៅបាទអត់មាន voice over អីទៀតទេតើកូនតាតើដើរដើរដើរ អីវាចេះឡើយកំណត់ចិត្តទៅវាចេះឡើយ។ វាយ បុផានេះមុខដល់ជីជីអូនអត់ ជួយវិញជីជីនៅផ្ទះទៅណាតោ អូតោទៅមើលតោទៅមើលតោ ទៅមើលតោមួយយើងទាំងអស់គ្នា តា អូ my god. តលឿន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  What's this license? ដេកលក់បាត់ហើយណា តោះឥឡូវយើងកំតនៅខ្លះឥឡូវយើងទៅមើលគេសមសិនតោះតោះលឿន let's go. Elephant. Elephant big up. Big. Yeah. Elephant big.